มนุษย์มณีภญะដាច់ផ្ងាក្រោយដឹងថារូបមួយដូចជាខ្មោចនៅក្រោមដើមឈើរឿងរ៉ាវនេះបានផ្ទុះការចាប់អារម្មណ៍ជាខ្លាំងក្រោយជួបរឿងរ៉ាវដ៏គួរចិត្តមនុស្សមនីដោយនាំគ្នាសាច់លេងចាញ់តែម្ដងដោយសារតែរូបមួយសន្លឹកបានធ្វើឲ្យមនុស្សមនីនាំគ្នាភ័យស្លន់ស្លោដោយនៅលើភែកមួយដែលមានឈ្មោះថាឆាវ៉ាន់បានរៀបរាប់ពីព្រឹត្តិការណ៍ដ៏ព្រឺព្រួចនេះអមជាមួយទៅនឹងរូបភាពប៉ុន្មានសន្លឹក ហើយប្រសិនបើយើងក្រឡេកមើលរូបភាពមួយនេះមួយផ្លែតច្បាស់ជាមានអារម្មណ៍ស្រៀវឆ្អឹងខ្នងជាជំមិនខានរឿងរ៉ាវនេះបានកើតឡើងនៅពេលដែលបរិសម្នាក់បានចេញទៅឆ្លុះកង្កែបនៅពេលយប់ហើយក៏បានប្រទះឃើញព្រឹត្តិការណ៍នឹកស្មានមិនដល់ខណៈពេលគាត់ដើរទៅក្បែរផ្ទះបែកបាក់មួយក៏ត្រាប់តែឃើញរូបមនុស្សស្រីម្នាក់ស្លៀកពាក់បែបបុរាណនិងកំពុងតែអង្គុយម្នាក់ឯងភ្លាមៗនោះគាត់មានអារម្មណ៍ស្រឡាំងកាំងនិង រដ្ឋភាគក្រញ៉ាំយកអាយុតែម្ដងទោះជាយ៉ាងណាក៏ដោយគាត់នៅតែចង់ឃើញវាឲ្យកាន់តែច្បាស់នៅពេលដែលមកដល់កន្លែងដដែលគាត់បានពិនិត្យមើលវាសាជាថ្មីទើបគាត់ដឹងថាការពិតវាគ្រាន់តែជាតង់មួយដែលមានរូបមនុស្សស្រីម្នាក់តែប៉ុណ្ណោះយ៉ាងណាក្តីរឿងរ៉ាវរបស់គាត់ក៏បានផ្ដល់ឲ្យជាមេរៀនដល់មនុស្សទូទាំងពិភពលោកឲ្យមានការប្រុងប្រយ័ត្ននិងត្រូវចេះពិនិត្យមើលអ្វីៗនៅជុំវិញខ្លួន ឲ្យបានច្បាស់លាស់មុននឹងសម្រេចចិត្តថាអ្វីមួយប្រិមត្តជាទីមេត្រីព្រមមាននេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមត្តអល់បានស្ដាប់នឹងតាមដានជាមួយ NC Channel ជួបគ្នានៅវីដេអូថ្មីៗទៀតអរគុណសូមជម្រាបលា